បងនេះជាស្អីអូនអាមរាស្គាល់ទេស្រមអនាម័យគ្រាន់តែរបស់អញ្ចឹងចាំបងប្រាប់ដែរហេតុអីក៏មានក្នុងកបោរបស់បងបានមិនអោននៅក្នុងកបោរបស់បងតែគួរតែនៅក្នុងកបោរបស់អូនមែនទេបងជាមនុស្សប្រុសណាបានមិនមានវាជាប់ខ្លួនទេធ្វើម៉េចនឹងមានសុវត្ថិភាពទៅបងបងធ្វើបែបនេះដើម្បីអីអូនសំឡាញ់អូនសួរនេះចង់បកករឿងឬក៏យ៉ាងម៉េចហ្នឹងណាបងគិតពីអូនណាទើបបងដាក់វាតាមខ្លួនបងគិតពីអូនបងក៏ដាក់វាតាមខ្លួនបានន័យថាយ៉ាងម៉េចទៅព្រោះបងខ្លាចឆ្លងរោគហើយក៏ឆ្លងមកដល់អូនទើបបងទុកវាដើម្បីការពារខ្លួននេះបានន័យថាបងកំពុងតែក្បត់អូនអូនហេតុអីគាត់និយាយបែបនេះបើបងក្បត់អូនបងមិនប្រាវាទេចុះបើបងក៏មានអ្នកក្រៃទៅវាយ៉ាងម៉េចគឺវាមិនបានជាមនុស្សប្រុសនឹងណាអូនអាចចេះសួរអញ្ចឹងទៅកើតដែរអញ្ចឹងមនុស្សប្រុសចាំបាច់ត្រូវតែក្បត់តើគេហៅថាមនុស្សប្រុសមែនទេបងអត់បានក្បត់ទេបើបងក្បត់បងមិនរកអូនឯងវិញទេបងនឹងទុកឲ្យអូនឯងនៅផ្ទះតម្រាយបាត់ហើយអូនអត់អាចសម័យបានទេថារូបភាពនៅពេលដែលបងទៅដេកអប់ស្រីផ្សេងនៅជាមួយស្រីផ្សេងនោះបងនិយាយអ្វីខ្លះដាក់គេអើអូនអាចទៅគិតសម័យសម័យអីដល់ថ្នាក់ហ្នឹងបងនិយាយស្អីខ្លះដាក់គេវាគឺជារឿងរៀបបងហានអង្គីអាយបងប្រយ័ត្នប្រដីមិនចេះប្រាតាំងភ័យខ្លួនលើកញ្ចក់ទូរទស្សន៍បាយយ៉ននិងតាមរយៈ Facebook និង Channel សាស្ត្រាហ្វីម